បងប្អូនម៉ូតនេះសាកសមមែនតើសម្រាប់បងប្អូនដែលគិតថាមិនដឹងទិញឡានលបឿនយកធ្វើអីខ្ញុំអត់មានកន្លែងលេងផងទីមួយបងប្អូនអាចយកវាលេងឲ្យលោតដូចកែបក៏បានដែរ ឡើងយកយ ឃើញទេបងប្អូនសួរថាប៉ុណ្ណឹងយើងចាំបាច់ត្រូវការទីធ្លាធំដែរអត់ទេហើយបើថារូបរាងរបស់វាវិញឯងបងប្អូនមើលអូយ detail មានមនុស្សមានអីខាងក្នុងរាងស្អាតហ្មងបងប្អូនរាងដូច Ford អញ្ចឹងណាកប់សេរីមែនតើបងប្អូនហើយបើថាគ្រឿងក្នុងវាវិញបងប្អូនចង់មើលគ្រឿងក្នុងណាយើងគ្រាន់តែចុចកលឹះចេះមកនេះបងប្អូនហើបមកឲ្យរុញចូលមកបានតែម្ដងបងប្អូនមើល design នេះ អែមខ្លាំងមែនតើបងប្អូនអានេះប្រើ Super Motor Bracelet ខ្សែ3ជាមួយនឹង EAC receiver ដាច់ហើយវាមានតង់ហាលទៀតបងប្អូនមានតង់ហាលទៀតណាហើយ motor វានេះហ៎បងប្អូនជន់ហោះជន់ហើហ្មងហើយមិនត្រឹមប៉ុណ្្នឹងណាបងប្អូនចង់ឲ្យវាអាឡាតក៏បានដែរគ្រាន់ជន់អឹបវឹបអាឡាតយើហ្មង Oh my god. អាំងនេះអាំងឡើងដាស់មែន ហើយសម្រាប់ប្រព័ន្ធបូមវាបងប្អូននេះជាប្រភេទបូមព្រីងណាបូមគឺតាន់អែមខ្លាំងមែនតើជាប្រភេទបូមព្រីងតែម្ដងជំរឿមានតម្លាក់ឲ្យមើលណាហឹមស្ដប់ច្រប់តែម្ដងបងប្អូនអញ្ចឹងអាហ្នឹងពេលវាហោះអាឡាតណាត្រឡប់ខ្លួនអីចឹងទៅគឺវាធ្លាក់ទៅវិញគឺទៅអញ្ចឹងហ្មងឃើញទេអែមខ្លាំងបងប្អូនគឺធ្លាក់ទៅវិញគឺស្ដប់ច្រប់យកតែម្ដងអញ្ចឹងយើងអត់បារម្ភរឿងខ្លាចបាក់បែកទេឃើញទេធ្លាក់ប្រឆិតចេះក៏ដោយនេះជំរឿមានតម្លាក់ប្រឆិតណាឃើញទេស្ដប់ទៅហ្មងដូចឆ្មាអញ្ចឹងបងប្អូននេះប្រឆិតហ៎ អែមខ្លាំងមែនតើបងប្អូនសម្រាប់ម៉ូនហ្នឹងហើយបើអ្វីដែលអត់មាននឹកស្មានដល់សំបីតែពេលវាដួទៅផ្ងាចេះហ៎មិនបាច់ចុចពីរបីដងបងប្អូនចុចតែមួយងូងអាឡាតមកវិញហ្មង តោះតោះ ហើយនេះដៃវិជារបស់គេបងប្អូនជាប្រភេទដៃវិជាដាំបូយើងវិជាបានច្រើនម៉ូតណាហើយវាមានខាងក្នុងនេះទៀតបងប្អូននេះឃើញទេសិតតែម៉ូតអាចវិជាបានអញ្ចឹងឯនេះមាននឹងមកបង្ហាញម៉ូតនឹងការតេស្តវិជាជាក់ស្ដែងតែម្ដងប៉ះដៃបើកអី OK បើកអាហ្នឹងមួយសិនហើយសម្រាប់ឡានវិញបងប្អូនចង់បើកយើងត្រូវដោតថ្មអានេះប្រើ 3S បងប្អូនប្រើថ្ម 3S ណាតែឡានហ្នឹងអត់ទៅមួយថ្មទេថ្មយើងត្រូវទិញក្រៅបាទដោតមកនេះកុងតាក់នៅនេះបងប្អូនចុចឲ្យជាប់មក OK connect គ្នាហើយ ចឹងយើងធ្វើការដាក់សបកវាវិញបាទចឹងការដាក់សបកដូចគ្នាបងប្អូនសើកចូលខាងមុខមកខាងក្រោយរុញតែមកភឹសទៅបានហើយព្រោះថាអានេះវាប្រើខ្នោះបងប្អូនណាចឹងវាងាយស្រួលក្នុងការយើងដកដាក់មិនបាច់ប្រើស្អីដោតអីស្នៀតអីនាំបាត់អីឈឺក្បាលទេចឹងបន្ទាប់ពីដោតមកនេះបងប្អូនដាក់នេះចូលកលៈចេះទីមកការពារទឹកផុកអីសាចចូលខាងក្នុងឃើញទេស្អាតហើយជំរឿឲ្យមានធ្វើការតេស្តលបឿនវាបន្តិចបងប្អូនបាទជំរឿណា OK បងប្អូនជំរឿកង់គេណាវ៉ាវមើលកង់อ่ะ អូ OK អញ្ចឹងបងប្អូនតើដឹង function ខ្លះខ្លះតាក់ទងនឹងឡានតែអានេះអត់មានអត់តន់តម្លៅភ្លើងទេយើងតម្លៅភ្លើងបានទៀតណាអញ្ចឹងទី1អានេះកន្លែងចកោតបងប្អូននេះជំរឿនណាឃើញទេញាក់ឆ្វេងញាក់ស្នាមពេលរត់ស្ទើខាងណាអញ្ចឹងយើងអាចយកញាក់បានអានេះឲ្យវាវិលទៅមុខទៅក្រោយ auto ឧទាហរណ៍ឲ្យមានវិលមកខាងនេះឃើញទេវាទៅអីយើងលឿនជាងហ្នឹងក៏បានដែរបងប្អូនឃើញទេបងវិញបាទញាក់សាច់តែម្ដងអានេះមួបានលឿនហ្មងណា ហើយអានេះកន្លែងចកោស៊ីតិចស៊ីច្រើនឥឡូវឧទាហរណ៍អាស៊ីខ្លាំងអីអញ្ចឹងបើយើងរត់លឿនយើងបធូរអាហ្នឹងតិចទៅណែញាក់តិចតិចទេងាយស្រួលយើងកុំឲ្យកលាប់បងប្អូននេះញាក់ប៉ុណ្្នឹងបានហើយណាអានេះយើងមូកប់ឃើញណាកប់ខ្លាំងមែនទែនហើយចកោវា response សាហាវណាបងប្អូនមើលឃើញទេមើលចកោដែរណែញាក់សាច់មកបងប្អូនហើយចាំមើលពេល admin សកតយើងញាក់ធម្មតាប៉ុណ្្នឹងណាចាំមើល admin សកត ណានៅតែញាក់ទៅអញ្ចឹងបានប៉ុណ្្នឹងណា OK អែមខ្លាំងមែនតើហើយនេះកន្លែងកំណត់ល្បឿនបងប្អូនឧទាហរណ៍ថា admin បធូរត្រឹម25 25%ណាជំរឿតើល្បឿនរបស់វាបានប៉ុន្មាននេះបងប្អូនណាពេលមានច្របាច់កប់ចេះបានតែប៉ុណ្្នឹងឯងកប់ហើយតែបើ admin លេងខ្លួនឯងមិនឲ្យក្មេងៗលេងអញ្ចឹងឥឡូវឧទាហរណ៍ admin លេងខ្លួនឯងមួមកកប់ហើយបិទអានេះចេះមកញាក់សាច់អែមខ្លាំងបងប្អូនអើយ OK បងប្អូនយល់យ៉ាងណាដែរចំពោះម៉ូតនេះតែសម្រាប់ admin វិញគឺអែមពេញចិត្តរៀងវាមែនតើសំខាន់វាកញ្ចក់អីមើលមកឃើញធ្លុះហើយមាន design មនុស្សអីខាងក្នុងមានលេខមានអីទៅមកចប់នេះបងប្អូន N A អីឃើញឲ្យយើងឃើញទាំងអស់ណាអែមខ្លាំងមែនតើការ design របស់វាហើយតម្លៃរបស់វាតែ100ជាងណាបងប្អូនណាចង់បានអាចចាក់ទៅមកបានសម្រាប់បងប្អូនចូលចិត្តលេងប្រភេទល្បឿនដែលគេហៅថា brand ណាចំណា OK OK សម្រាប់វីដេអូហ្នឹងមានប៉ុណ្្នឹងអរគុណច្រើន។